ងអស់គ្នាបាននៅថ្ងៃនេះជួយជាមួយខ្ញុំសំអូនខ្ញុំជឿជាក់ថានៅក្នុងពេលបច្ចុប្បន្ននេះការលក់ភាគច្រើនគឺយើងពឹងទៅលើអនឡាញដើម្បីធ្វើការលក់ផលិតផលឬក៏លក់សេវាកម្មរបស់យើងអញ្ចឹងទន្ទឹមនឹងយើងពឹងទៅលើការលក់ផលិតផលខ្ញុំមើលឃើញថាមានបញ្ហាមួយហើយមានចំណុចមួយដែលអស់លោកស្រីបងប្អូនកំពុងតែជួបនៅក្នុងពេលបច្ចុប្បន្ននេះគឺពាក់ព័ន្ធជាមួយនឹងការឆ្លើយតបជាមួយអតិថិជនបាទយើងជួបនៅផលលំបាកមួយគឺយើងអត់សូវមានពេលគ្រប់គ្រាន់នៅក្នុងការឆ្លើយតបនៅពេលដែលអតិថិជនធ្វើការសួរឬក៏នៅពេលដែលអតិថិជនខមមិនចូលមកក្នុងភេករបស់យើងហើយប្រសិនបើនៅក្នុងការលក់ដែលយើងកំពុងតែធ្វើនៅក្នុងពេលបច្ចុប្បន្ននេះទៀតប្រសិនបើការឆ្លើយតបរបស់យើងមានការយឺតយ៉ាវអតិថិជនក៏គាត់មិនសម្រេចចិត្តទិញជាមួយយើងផងដែរបាទអញ្ចឹងដើម្បីជួយដោះស្រាយនៅបញ្ហាទាំងអស់នោះតាមបទពិសោធន៍ដែលខ្ញុំបានឆ្លងកាត់ខ្លួនឯងដែលខ្ញុំបានអនុវត្តជាក់ស្ដែងជាមួយនឹងក្រុមហ៊ុនអចលនៈទ្រព្យក៏ដូចជាកម្មវិធីបន្តបណ្ដាលផ្សេងផ្សេងខ្ញុំមើលឃើញថាមានកម្មវិធីមួយចំនួនអាចជួយទៅដល់អស់លោកស្រីបងប្អូនបាទនៅក្នុងការឆ្លើយតបភ្ញៀវដោយមិនចាំបាច់យើងទៅឆ្លើយតបដោយផ្ទាល់ដែលយើងហៅថាជាប្រភេទ chatbot បាទជាការកំណត់សារឆ្លើយតបមួយដោយអត្តនោម័តហើយមិនមែនយើងត្រឹមតែឲ្យយើងអាចកំណត់នូវសារឆ្លើយតបដោយខ្លួនយើងដោយឲ្យភេករបស់យើងឆ្លើយតបដោយអត្តនោម័តទេគឺយើងអាចរៀបចំនៅ process ដំណើរការមួយចំនួនដើម្បីឲ្យអតិថិជនក៏អាចធ្វើការសម្រេចចិត្តទិញដោយខ្លួនឯងផងដែរបាទអញ្ចឹងនៅក្នុងនឹងទៀតមិនមែនត្រឹមតែយើងឆ្លើយតបសារឬព័ត៌មានដែលអតិថិជនសួរនៅក្នុងភេកនោះទេគឺយើងអាចឆ្លើយតបសារហើយនឹង comment ហើយបន្តមកទៀតយើងអាចបញ្ជូនព័ត៌មានអញ្ចឹងឧទាហរណ៍ថាយើងមានអតិថិជន500នាក់ឬក៏1000នាក់ឬក៏2000នាក់ដែលធ្លាប់បានចូលសួរព័ត៌មាននៅក្នុងភេករបស់យើងអញ្ចឹងនៅពេលក្រោយៗទៀតយើងចង់បញ្ជូនព័ត៌មានជារឿងងាយស្រួលយើងអាចប្រើពេលត្រឹមតែ5នាទីឬក៏10នាទីយើងចុចតែមួយคลิกគឺអាចបញ្ជូនព័ត៌មានថ្មីៗអាប់ដេតទៅដល់អតិថិជនរបស់យើងផងដែរបាទអញ្ចឹងបងប្អូនដែលគិតថាចង់ចូលរួមជាមួយនឹងកម្មវិធីចង់ដឹងថាតើកម្មវិធីនឹងយ៉ាងម៉េចបងប្អូនអាចចូលទៅកាន់ website របស់យើងមួយដែលមានឈ្មោះថា ilearncambodia.com ហើយបងប្អូនចុចចូលទៅមើលនៅវគ្គសិក្សាមួយដែលខ្ញុំដាក់ថា Master Chat អញ្ចឹងលោកសិស្សបងប្អូននឹងបានដឹងនៅពេលព័ត៌មានលម្អិតនៅក្នុងកម្មវិធីនឹងផងដែរឬក៏បងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទដូចមាននៅក្នុង caption ខាងលើនឹងអូខេអរគុណច្រើនបងប្អូនដែលកំពុងតែតាមដានទស្សនាបាទជួយ CM អ្នកមួយបាទដើម្បីចែករំលែកទៅកាន់មិត្តបងប្អូនដែលពួកគាត់កំពុងតែស្វែងរកនៅការសិក្សារៀនសូត្រប្រកាន់ចំណេះដឹងផងដែរអូខេអរគុណច្រើនជួយគ្នាទៅ